្នុងចំណោមមនុស្សស្រី100អូនជាអ្នកធ្វើឲ្យអារម្មណ៍បងញាប់ញ័រដងស្រលាញ់តាំងពីថ្ងៃដំបូងទើបស្គាល់ចង់តែប៉ះពាល់ចង់តែថើបថ្ពាល់រលងអូនកាយវិការសំរឹកពីមីយាតរូបសម្បត្តិក៏ស្អាតគ្មានអ្នកណាប្រៀបអូនសំដីសំដៅនាយផ្អែមទុនភ្លន់កែវភ្នែកស្រទន់ភក្ត្រាមានមុនសណ្ដំអងតាមរងយូហើយអូនជាមនុស្សស្រីបងប្រាថ្នាអាចទេបើបងចង់សុំជីវ៉ាសុំស្នេហាសុំរៀបការសានគ្រួសារសុំមេត្តាផងណាថ្លៃស្រឡាញ់អូនមិនមែនមួយម៉ោងមិនមែនមួយថ្ងៃមិនមែនមួយខែមិនមែនមួយឆ្នាំគឺមួយជីវិតកូនប្រដាំក្នុងប្រាំហាត់និយាយពីងពិនចេញពីបេះដូងស្នាមញញឹមដល់ក្តីសង្ឃឹមចាំលើកទឹកចិត្តអូនគ្រប់ពេលស្នេហ៍ថាទេស្បាត់ជូនមីមេឃមានថ្ងៃប្រុសប្រែដល់ចាស់រៀងខ្លួនក្នុងមួយជាតិនេះមានតែនួនល្អងបងគ្រប់គ្រាន់ពេកហើយចំណោមមនុស្សស្រី100អូនជាអ្នកធ្វើឲ្យអារម្មណ៍បងញាប់ញ័រដងស្រលាញ់តាំងពីថ្ងៃដំបូងទើបស្គាល់ចង់តែប៉ះពាល់ចង់តែថើបថ្ពាល់រលងអូនកាយវិការសំរឹកពីមីយាតរូបសម្បត្តិក៏ស្អាតគ្មានអ្នកណាប្រៀបអូនសំដីសំដៅនាយផ្អែមទន់ភ្លន់កែវភ្នែកស្រទន់ភក្ត្រាមានមុនសណ្ដំអងតាមរយូហើយអូនជាមនុស្សស្រីបងប្រាថ្នាអាចទេបើបងចង់សុំជីវ៉ាសុំស្នេហាសុំរៀបការសាងគ្រួសារសុំមេត្តាផងណាថ្លៃស្រឡាញ់អូនមិនមែនមួយម៉ោងមិនមែនមួយថ្ងៃមិនមែនមួយខែមិនមែនមួយឆ្នាំគឺមួយជីវិតកូនប្រដាំក្នុងប្រាំហាត់និយាយពីងពិនចេញពីបេះដូងស្នាមញញឹមផ្ដោតក្តីសង្ឃឹមចាំលើកទឹកចិត្តអូនគ្រប់ពេលស្នេហ៍ថាទេស្បាត់ជូនមីមេឃមានថ្ងៃប្រុសប្រែដល់ចាស់រៀងខ្លួនក្នុងមួយជាតិនេះមានតែនួនល្អងបងគ្រប់គ្រាន់ពេកហើយសុំនៅក្បែរអូនអស់មួយជីវិតប៉ុណ្ណឹងគ្រប់គ្រាន់សម្រាប់បងពេកហើយ